បាទសូមជម្រាបសួរបងប្អូនសាធារ្យថ្មីសូមស្វាគមន៍ការចូលមទស្សនានៅវីដេអូនេះបាទសម្រាប់ថ្ងៃនេះគឺជាថ្ងៃពុះបាទថ្ងៃពុះទី3បាទឆ្នាំ2023ហើយសម្រាប់ថ្ងៃនេះខ្ញុំនឹងលើកយកនៅបញ្ហាព ਿਆ ប៉ុនជាមួយនឹងពលកររដូវកាលបាទ តាមហេតុអីបងខ្ញុំតែងតែលើកយកពីបញ្ហាពលកររដូវកាលជារឿយៗដើម្បីយកមកចែកដម្លែករីកបផ្តល់ព័ត៌មានដល់ឲ្យបងប្អូនដើម្បីឲ្យបងប្អូនទទួលបាននៅព័ត៌មានគ្រប់ជ្រុងជ្រោយណាគ្រប់ជ្រុងជ្រោយហើយព័ត៌មានដែលចេញពីប្រទេសកូរ៉េទៅគឺជាព័ត៌មានមួយដែលច្បាស់ការបាទនឹងឲ្យហើយវាអាចជួយឲ្យបងប្អូនអឺ តែចង់មកធ្វើការនៅក្នុងប្រទេសកូរ៉េមិនថាមករយៈពេលយូរឬក៏រយៈពេលខ្លីនោះទេគឺបងប្អូនត្រូវតែដឹងពីព័ត៌មានទាំងអស់នោះដើម្បីเตรียมខ្លួនដើម្បីរៀបចំខ្លួននៅក្នុងការទទួលយកការងារដែលប្រទេសកូរ៉េបានទម្លាក់ទៅឲ្យបងប្អូនហើយចឹងថាតាបច្ចុប្បន្ននេះនៅក្នុងប្រទេសកូរ៉េគឺមានការទទួលយក នៅពលកររដូវកាលជាងជាងជាង10000នាក់សម្រាប់ប្រទេសកម្ពុជារបស់យើងបាទអញ្ចឹងអ្វីដែលសំខាន់នៅក្នុងបច្ចុប្បន្ននេះគឺវាពលករខ្មែរយើងក៏បានមកច្រើនដែរណាពលកររបស់យើងក៏បានច្រើនមកដែរដែរហើយនៅក្នុងបច្ចុប្បន្ននេះក៏នៅស្រុកខ្មែរឬក៏នៅក្នុងក្រសួងនោះក៏ មានអ្នករងចាំនៅការធ្លាក់ឈ្មោះពីប្រទេសកូរ៉េទៅផងដែរបាទអញ្ចឹងកម្យវិវែងឆ្ងាយខ្ញុំលើកយកចំណុចសំខាន់សំខាន់ដែលពាក់ព័ន្ធជាមួយនឹងការងាររដូវកាលថាតើការងារការមកធ្វើការងាររដូវកាលនៅក្នុងប្រទេសកូរ៉េហ្នឹងវាមានផលវិបាកឬក៏វាមានភាពងាយស្រួលយ៉ាងដូចម្ដេចដែរបាទ ធម្មតានៅក្នុងការធ្វើការងារនៅក្នុងប្រទេសណាក៏ដោយណានៅក្នុងប្រទេសកូរ៉េមិនថានៅជប៉ុនមិនថានៅទីណានោះទេគឺតែងតែទទួលណាទទួលនៅទៅទទួលបាននៅការងារដែលវាមិនមិនត្រូវទៅនឹងចំណងចំនួនចិត្តរបស់យើងនោះទេអ្វីដែលខ្ញុំចង់បដោតកន្លែងនេះគឺចង់ឲ្យបងប្អូនទទួលយកការងារ តទៅយកការងារដែលយើងបានចំណាយពេលនៅក្នុងការដាក់ពាក្យស្នើសុំការងារពីប្រទេសកូរ៉េទៅហើយម្យ៉ាងទៀតយើងបានចំណាយនៅពេលវេលាជាច្រើនដើម្បីរោងចក្រចាំបៀហើយសម្រាប់បងប្អូនដែលជាបុ្លកករដូវកាលជាបុ្លកករដូវកាលគឺបងប្អូនមានសិទ្ធិនៅក្នុងការផ្លាស់ប្តូរការងារទីកន្លែងនេះដែលបងប្អូនគូទយល់ ហើយក្រសួងក៏បានជម្រាបជូនបងប្អូនដែរថាតើយើងទៅធ្វើការនៅក្នុងប្រទេសកូរ៉េរយៈពេលខ្លី3ទៅ5ខែហ្នឹងតើយើងមានសិទ្ធិផ្លាស់ប្ដូរការងារដែរទេអញ្ចឹងខាងក្រសួងកាងារគឺបានជម្រាបជូនបងប្អូនគ្រប់គ្រប់គ្នាហើយថាការមកធ្វើការនៅក្នុងប្រទេសកូរ៉េជាលក្ខណៈរដូវកាលវិ្សារីវិរឬប្រភេទវិ្សាខ្លី គឺបងប្អូនមិនមានសិទ្ធិនៅក្នុងការផ្លាស់ប្ដូរការងារពីកន្លែងមួយទៅកន្លែងមួយទៀតបានទេដោយសារតែរយៈពេលនៃការឈរនៅរបស់យើងគឺខ្លីបើមិនជាយើងផ្លាស់ប្ដូរការងារតាមច្បាប់ក្រសួងការងារគឺក្នុងរយៈពេល2មួយខែទៅ3ខែអញ្ចឹងបើបងប្អូនកាន់វិ្សារយៈពេល3ទៅ5ខែ តែបងប្អូនអាចផ្លាស់ប្ដូរផ្លាស់ប្ដូរការងារបានដែរទេគឺมันអាចផ្លាស់ប្ដូរបានទេអញ្ចឹងហើយបានខាងគណៈគួងគេបានកំណត់គឺអាចបានបញ្ជាក់ប្រភេទយើងហើយថាយើងមិនមានសិទ្ធិនៅក្នុងការផ្លាស់ប្ដូរការងារទេហើយមួយទៀតដូចជាបងប្អូនមួយចំនួនណាបងប្អូនមួយចំនួនតែងទៅកឹតមុនហើយថាបើសិនជាមិនមានការ ការផ្លាស់ប្តូរការងារມັນអាចធ្វើទៅរួចខ្ញុំចង់នៅរយៈពេលវែងតែខ្ញុំគួធ្វើម៉េចខ្ញុំត្រូវរត់ខុសច្បាប់មែនទេអញ្ចឹងមួយមួយសិតតែរៀបគម្រោងទុកស្រេចថាខ្ញុំនៅពេលដែលទៅដល់ធ្វើការបានរយៈពេលពី2ទៅ3ខែខ្ញុំនឹងរត់ចិញ្ចរត់ទៅខុសច្បាប់ទៅធ្វើការងារនៅកន្លែងផ្សេងនៅពេលដែលបងប្អូនគិតបែបនេះ high probate visa ដែលបងប្អូនកាន់គឺជាវីសាប្រភេទ[]');គឺបងប្អូនពិតជាពិបាកនៅក្នុងការស្វែងរកការងារពិបាកនៅក្នុងការចេញមកវិញទៅទៀតហើយអ្វីដែលសំខាន់គឺធ្វើឲ្យអ្នកដែលនៅក្រៅយើងគាត់នឹងទទួលនៅថ្មបាក់ពីយើងទៅដោយសារអីដោយសារទីមួយយើងគឺជាក្រុមរួមរបស់ពួកគាត់ យ uh. ើងមកមុនគាត់បែរជាយើងធ្វើឲ្យមានការល្អកកកោឈ្មោះរត់ចៅកាងារទាំងដឹងថាយើងមិនមានសិទ្ធិនៅក្នុងការផ្លាស់ប្ដូរកាងារតែនៅតែមានអ្នកនៅតែជំនះនៅក្នុងការផ្លាស់ប្ដូរកាងាររត់ពីកន្លែងនឹងទៅកន្លែងផ្សេងសូមបញ្ជាក់ថាបើសិនជាបងប្អូនរត់ពីកន្លែងដែលបងប្អូនបានធ្វើតពូកិច្ចសន្យាកាងាររយៈពេលខ្លីពី3ខែទៅ5ខែនឹង បងប្អូនតើកន្លែងផ្សេងណាគឺមានន័យថាបងប្អូនបានខុសជាមួយនឹងច្បាប់ការងារនៅក្នុងប្រទេសកូរ៉េហើយពីព្រោះអីពីព្រោះប្រភេទវីសាបងប្អូនគឺជាវីសាខ្លីមិនមែនដូចជាបងប្អូនយើងដែលបានប្រឡងមកធ្វើការនៅក្នុងប្រទេសកូរ៉េដែលពួកគាត់ទទួលបានវីសារយៈពេល3ឆ្នាំនោះទេណាមិនមែនដូចគ្នាទេពីព្រោះអីពីព្រោះពួកគាត់ គឺជាពលករមិនមែនជាពលកររដូវកាលទេណាពួកគាត់គឺជាពលករដែលមកធ្វើការរយៈពេលវែងរយៈពេល4ខ្នាត10ខែណោះមួយឆ្នាំរបស់គាត់អញ្ចឹងទោះជាគាត់មកគាត់ត្រូវការផ្លាស់ប្តូរការងារគាត់អាចផ្លាស់ប្តូរបានពីព្រោះអីពំពោះសុពលភាពរបស់គាត់នៅច្រើនណាមិនមែនថាពួកគាត់មកផ្លាស់ប្តូរតាមតែអំពើចិត្តផ្អានទៅទេ គឺផ្លាស់បដូរក៏មានការកំណត់អំពីกระทรวงកាងារផងដែរសួរថាតើការកំណត់ពីกระทรวงកាងារនោះផ្ដាល់ឲ្យពួកគាត់យ៉ាងម៉េចក្នុងបុគ្គលម្នាក់ឬក៏ក្នុងនាមជាពលរដ្ឋម្នាក់ពួកគាត់អាចផ្លាស់បដូរបានត្រឹមតែ3រោងចាក់តែប៉ុណ្ណោះទេនៅក្នុងមួយឆ្នាំរបស់គាត់បើមិនជីគាត់ផ្លាស់បដូរលើសពីនោះមានន័យថាគាត់ក៏ទទួល នៅការខុសច្បាប់ផងដែរអញ្ចឹងហើយកលៃទាំងអស់នេះសូមឲ្យបងប្អូនទាំងអស់គ្នាត្រូវតែគិតត្រូវតែស្វែងយល់ឲ្យបានច្បាស់អំពីការមកធ្វើការនៅក្នុងប្រទេសកូរ៉េថ្ងៃនេះខ្ញុំក៏ខ្ញុំលើកយកព័ត៌មានមួយដែលខាងប្រទេសកូរ៉េបានចេញផ្សាយកាលពីម្សិលមិញកន្លងមកនេះគឺខ្ញុំបានទទួលបាននៅព័ត៌មានពីក្រសួងកាងា ពីព ò nemid នៅក្នុងស្រុកផងដែរដែលគេបានបញ្ជាក់ថាពលកររដូវកាលណាពលកររដូវកាលជាង67នាក់បានរត់ចោលការងារនៅក្នុងនោះមានពលករខ្មែរយើងនិងជនជាតិវៀតណាមផងដែរដែលពួកគាត់ណាដែលពួកគាត់បានពួកគាត់បានរត់ចោលការងារដោយពួកគាត់ มันបានគិតមុខគិតក្រោយនៅពេលដែលពួកគាត់ជឿតាមគ្នានៅពេលដែលពួកគាត់ធ្វើអ្វីមួយដែលខ្វះការពិចារណាធ្វើឲ្យគាត់បាត់បង់នៅពេលវេលាក្រោយទៀតបើមិនជឿគាត់ចង់មកម្ដងទៀតគឺពួកគាត់នឹងបាត់បង់ឱកាសតែម្ដងពីព្រោះអីពីព្រោះរយៈពេលនេះគាត់ខុសច្បាប់បើមិនជាខាងអន្តោប្រវេសន៍ឬក៏ខាងត្រកាយរបស់ពួកគាត់ប្ដង ទៅខាងក្រសួងអន្តោប្រវេសន៍ក្រសួងអន្តោប្រវេសន៍នឹងចាត់ការតាមផ្លូវច្បាប់ដើម្បីឲ្យពួកគាត់ចូលខ្លួនឬក៏ចាក់ចេញទៅប្រទេសដើមកំណើតរបស់ខ្លួនដោយស្ម័គ្រចិត្តឬក៏ដោយការចាក់បង្ខំអញ្ចឹងដូចក្នុងវីដេអូមុនខ្ញុំអានជម្រាបបងប្អូនឲ្យការចាក់បង្ខំនិងការចេញស្ម័គ្រចិត្តវាមានរយៈពេលកំណត់អញ្ចឹង នៅក្នុងប៉ াস ផอร์ตរបស់បងប្អូនមួយមួយនៅពេលដែលគេចាត់បានឬក៏គេបង្ខំឲ្យយើងចាក់ចេញគេនឹងវាយបញ្ជាក់នៅក្នុងលិខិតឆ្លងដែនរបស់បងប្អូនអញ្ចឹងហើយខ្ញុំចង់សំណងពរឲ្យបងប្អូនគ្រប់គ្នានៅពេលដែលបងប្អូនទទួលបានកិច្ចសន្យាការងាររយៈពេលខ្លីបងប្អូនមកធ្វើការនៅកន្លែងនេះនៅក្នុងប្រទេសនេះបងប្អូនមកធ្វើមក ពលហើយទទួលបានប្រាក់ខែដល់ខែដល់ថ្ងៃបងប្អូនទៅប្រទេសដើមកំណាតរបស់យើងវិញហើយបងប្អូនមានឱកាសនៅក្នុងការឡើងមកម្ដងទៀតរយៈពេល3ខែទៅ4ខែបងប្អូនអាចឡើងមកទៀតបានហើយបើចាប់វគ្គទី2បងប្អូនទៅខ្មែរវិញបងប្អូនប្រឡង EPS Topic ណាប្រឡងតាមរយៈក្រសួង បងប្អូនអាចដាក់ពាក្យមកប្រទេសកូរ៉េបានជាលើកទី3ទៅទៀតដោយសារអីដោយសារពូប៉ងបានធ្វើឲ្យប្រទេសគេមានការតស៊ូស្គាល់ថាខ្មែរយើងត្រូវបានមានការតស៊ូហើយបើសិនជាបងប្អូនបានមកជាលើកទី3នៅក្នុងលក្ខណ្ឌបុលកោររយៈពេលវែងបងប្អូននឹងដឹងអំពីជីវិតនៃការរស់នៅ នៅក្នុងប្រទេស da កូរ៉េបានច្រើនកុំគិតខ្លីនៅពេលដែលបងប្អូនគិតខ្លីស្មើនឹងបងប្អូនបាត់បង់ឱកាសណាស្មើនឹងបងប្អូនបាត់បង់ឱកាសអ្វីដែលសំខាន់គឺបងប្អូនត្រូវតែធ្វើទៅតាមបែបបទក្រសួងដែលបានបញ្ជាក់ឲ្យបងប្អូនដឹងនៅពេលដែលបងប្អូនទៅដាក់ពាក្យស្នើសុំស្វែងរកការងារតាមរដូវកាលនោះគឺគេបានកំណត់ គេបញ្ជាក់ប្រាប់យើងថាមានលក្ខខណ្ឌអីខ្លះត្រូវបំពេញបែបបត់អីខ្លះហើយសម្រាប់ថ្មីថ្មីនេះនៅក្នុងប្រទេសកូរ៉េក៏មានការបង្ការនៅច្បាប់មួយទៀតដែរដើម្បីក្នុងការរារាំងបន្តសម្រាប់បងប្អូនដែលចង់មកធ្វើការជាពលកររដូវកាលផងដែរណាចឹងនៅពេលដែលយើងធ្វើឲ្យមានបញ្ហាបែបនេះជារឿយរឿយ ជារឿយរឿយគេនឹងបង្កើតច្បាប់នៅក្នុងការរឹតត្បិតណារឹតត្បិតប្រទេសយើងដើម្បីមិនអោយមានអ្នកខុសច្បាប់បន្តទៀតឬក៏មិនអោយមានអ្នកខលខូចដែលចង់មកធ្វើការនៅកន្លែងនាងហើយចូលក្នុងប្រទេសនឹងហើយធ្វើបានមួយរយៈពេលខ្លីរត់ចេញការរត់ចេញពីកន្លែងកາງទៀតទៅកន្លែងផ្សេងដោយដឹងថាខ្លួនឯងនឹងមានរយៈពេលឬក៏មានសុពលភាពស័កនៅត្រឹមតែ ត្រឹមតែ3ទៅ5ខែតែប៉ុណ្ណោះបាទអញ្ចឹងបងប្អូនគួរតែដឹងហើយថាអ្វីៗគ្រប់យ៉ាងគឺត្រូវតែអនុវត្តទៅតាមច្បាប់ត្រូវតែអនុវត្តទៅតាមបទបញ្ជារបស់ក្រសួងទៅពេលដែលបងប្អូនរត់ចោលការងារអញ្ចឹងធ្វើឲ្យក្រសួងការងារនៅក្នុងសុខាភិបាលយើងគេឈឺក្បាលវិញមុខដោយសារតែពួកយើងណាអញ្ចឹងយើងបើសិនជាយើងមកទីនេះគឺដើម្បីផលប្រយោជន៍យើង ក៏ធ្វើឲ្យក្រសួងការងារគាត់ឈឺក្បាលវល់មុខន័យសារយើងណាអញ្ចឹងបងប្អូនធ្វើតែគិតទៅឡប់ទៅក្រៅបងប្អូនខ្ញុំដឹងថាបងប្អូនខ្លះឡើងមកធ្វើការនៅក្នុងប្រទេសកូរ៉េនេះរយៈពេលខ្លីឬក៏ពររដូវការហ្នឹងអ្នកខ្លះមកខ្ជិលលុយគេមកប្រទេសការខ្ជិលលុយគេមកបងប្អូនក៏មិនគួរត់ចោលការងារទៅរកកន្លែងផ្សេងដើម្បីតែចង់រស់នៅបានយូរនោះដែរ អញ្ចឹងបងប្អូនគួរតែពិចារណាសាសជាថ្មីជាចុងក្រោយណាហើយថ្ងៃនេះមិនចង់ធ្វើវីដេអូអ வை វែងទេក៏មិនតែចង់បញ្ចប់ខ្ញុំនឹងមានជាវីដេអូជាព័ត៌មានដែលបានចោះផ្សាយនៅក្នុងកញ្ចក់ទូរទស្សន៍នៅក្នុងប្រទេសកូរ៉េប៉ែប៉ុនជាមួយនឹងពលកររដូវការជាង67នាក់បានរត់ចោលការងារណា នៅក្នុងនោះក៏មានជំនឿចិត្តវេទនាផងដែរបាទអញ្ចឹងបងប្អូនចូលតាមដានទស្សនាអឺជាមួយនឹងខ្ញុំដូចតែទៅបាទហើយមុននឹងទស្សនាខ្ញុំជាចុងក្រោយក៏សូមឆ្លៀតឱកាសនេះដើម្បីជម្រាបលាបងប្អូនដែរហើយ ខ្ញុំក៏សូមអរគុណចំពោះបងប្អូនដែលតាមតាតាមដានទស្សនានៅវីដេអូរបស់ខ្ញុំហើយបើសិនជាបងប្អូនចូលមើលថ្មីនេះសូមបងប្អូនជួយចុច Subscribe នៅលើ Channel របស់ខ្ញុំហើយអ្វីដែលសំខាន់បើសិនជាបងប្អូនមានសំណួរបាទប្អូនអាចដាក់ ន <NBC1> ៅកណ you know, you know, ្ដាលនឹងក្រោមវីដេអូរបស់ខ្ញុំខ្ញុំមានឱកាសខ្ញុំមានពេលវេលាខ្ញុំនឹងឆ្លើយតបទៅតាម comment របស់បងប្អូនជាស្ដែងបាទអញ្ចឹងប្រជាជនឥឡូវនេះក៏ខ្លាចអំណាចគុណនឹងសំអកគុណសូមជម្រាបលាសូមបងប្អូនទាំងអស់ចូលទៅទស្សនានៅវីដេអូរបស់ខាងចុងដែលបង្ហាញអំពីពលកររ endev ការរត់ចោកាងារចំនួន 북부 지역 농촌 외국인 계절 근로자들의 이탈이 특정 시군에 집중된 것으로 나타났습니다. 전라북도에 따르면 올해 상반기 고창에서 53명, 정읍에서 14명의 외국인 계절 근로자들이 갑자기 자취를 감추는 등 모두 67명이 농가를 이탈해 불법 체류 중인 것으로 파악됐습니다. 고창군은 계절 근로자가 모두 501명으로 배정 인원이 가장 많은 반면 이탈률이 10%를 웃돌아 관리가 도마에 오른 가운데 국적은 키르기스탄 출신이 27명으로 가장 많았고, 캄보디아인이 22명, 베트남인이 18명 순이었습니다.